OK សួស្តីទាំងអស់គ្នាបាទជួយជាមួយខ្ញុំបាទបាទអើយស្ដេចហែកអ្នកគ្នាអញ្ចឹងហើយថ្ងៃនេះគឺខ្ញុំមកប្រាប់អ្នកគ្នាហ្មងទៅធ្វើជាមួយនឹង Bip Hack អញ្ចឹងណាហើយមួយរយៈប្រហែលថ្ងៃនេះគឺខ្ញុំអត់បានធ្វើវីដេអូអ្នកគ្នាអធ្យាស្រ័យមែនតែនប៉ុន្តែថ្ងៃនេះគឺខ្ញុំបានធ្វើធម្មតាវិញហើយហើយអ្នកគ្នាបើសិនជាចង់ដឹងគឺជួយ like ជួយ share ហើយបើសិនជាអ្នកគ្នាដែលគាត់ចង់ hack game ផ្សេងផ្សេងអីក៏អាច comment ខាងក្រោមបានខ្ញុំអាចធ្វើការ hack ជូនអញ្ចឹងណាហ្នឹងហើយអ្នកគ្នាខ្ញុំឃើញគ្នាយើងគាត់គ្រប់គ្រងច្រើនដល់ខ្ញុំមកធ្វើវីដេអូអញ្ចឹងណាអ្នកគ្នាចឹងគឺខ្ញុំមកប្រាប់ដល់គ្នាពីរបៀប hack game បាទ Subway បាទ Subway ដែលជា game ស៊េរីចាស់ហ្នឹងគ្នាយើងចង់លេង hack ខ្ជិលញញ៉ៃអញ្ចឹងណាអ្នកគ្នាអាចមកមើលបានហ្នឹងហើយ OK អញ្ចឹងអ្នកគ្នាអាចមើលកាក់មើលពេជ្ររបស់ខ្ញុំគឺរាប់ពាន់រាប់លានរាប់សែនតែម្ដងដល់គ្នាអញ្ចឹងតោះឥឡូវកុំឲ្យអ្នកគ្នាចាំយូរយើងទៅមើលដល់គ្នាជាដំបូងយើងធ្វើការ down កម្មវិធីមួយសិនអ្នកគ្នា down កម្មវិធី Happy Mode នេះបាទយើងចូលមកក្នុង Chrome មកអ្នកគ្នាបាទ Chrome មកហើយអ្នកគ្នា search ពាក្យថាបាទ Happy Mode មក OK បាទ Happy Mode អ្នកគ្នាប្រកាសជាឃើញខាងលើនេះហើយអ្នកគ្នាចុចចូលវាមក OK ចូលមកដល់កន្លែងនេះអ្នកគ្នាឃើញកន្លែងពាក្យថាអឺ Happy Mode APK ចុចទៅមក OK ហើយបន្ទាប់មកអ្នកគ្នាធ្វើការពាក្យថា download Happy Mode នេះមក OK វានឹងធ្វើការ install ជាមួយនឹងកម្មវិធីនឹងឲ្យយើងហើយអ្នកគ្នាតម្លើងហើយយើងចូលមកក្នុងកម្មវិធីមួយដែលមានឈ្មោះថា Happy Mode នឹងអ្នកគ្នា OK ពេលចូលមកចាំតិចអ្នកគ្នាខ្លាចវាលុបពាណិជ្ជកម្មអញ្ចឹងណា OK អ្នកគ្នាពេលទីចូលមកដល់ហើយអ្នកគ្នាប្រកាសជាឃើញហើយអ្នកគ្នាឲ្យ search មកនេះនេះកន្លែង search ខាងលើហ្នឹងបាទចុចឲ្យ search ខាងលើហ្នឹងទៅដាក់ឲ្យ happy mode ទៅបាទអូច្រឡំ happy mode Subway game Subway អ្នកគ្នានេះនេះ Subway Surfer នេះអ្នកគ្នាចុចទៅហ្នឹងមកហើយបន្ទាប់មកអ្នកគ្នាប្រកាសជាឃើញ game Subway ហ្នឹងឯអ្នកគ្នានេះនៅខាងលើគេនេះបាទបាទចុចកន្លែងហ្នឹងមកអ្នកគ្នាប្រកាសជាឃើញ game Subway ហ្នឹងហើយអ្នកគ្នាធ្វើការ install វាមកហើយ install ហើយអ្នកគ្នាតម្លើងមកអ្នកគ្នាបាទ install ហើយតម្លើងមកអ្នកគ្នាប្រកាសជាបានជាមួយនឹង game Subway ដែល hack ដូចខ្ញុំចែកអ្នកគ្នាអញ្ចឹងគឺងាយងាយស្រួលស្រួលទេអ្នកគ្នាអាចទៅមើលបានបាទកាក់រាប់លានខ្សែទាំងទៅអ្នកគ្នា OK ចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងសង្ឃឹមអ្នកគ្នាពេញចិត្តកុំភ្លេចជួយ like ជួយ share ម្នាក់មួយផងណាអរគុណច្រើន។